នាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង9ព្រឹកនៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជា បានទទួលជួបធ្វើសាវនកម្មជាមួយឯកឧត្តមបណ្ឌិតផនខំវីផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជា ក្នុងនាមព្រឹទ្ធសភាកម្ពុជាសម្តេចវិបុលសេនាភក្តីសាយឈុំបានសម្តែងនូវការស្វាគមន៍ដល់កក់ក្តៅបំផុតចំពោះឯកឧត្តមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះសម្តេចមានជំនឿជឿជាក់ថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនាពេលនេះពិតជាបានរួមចំណែកយ៉ាងធំធេងដល់ការពង្រឹងពង្រីកនូវចំណងមិត្តភាពសាមគ្គីភាព និងសហប្រតិបត្តិការកាន់តែរឹងមាំដើម្បីជាគុណប្រយោជន៍សម្រាប់ប្រជាជននិងប្រទេសទាំងពីរក្នុងឱកាសនោះឯកឧត្តមបណ្ឌិតផនខំវីផាវ៉ាន់បានសម្តែងនូវសេចក្តីរំភើបរីករាយដែលមានឱកាសជួបសាវនកម្មជាមួយនិងសម្តេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភានាពេលនេះ ឆ្លៀតក្នុងឱកាសនោះឯកឧត្តមបានពំនាំការផ្ដាំផ្ញើសារសួរសុខទុក្ខពីឯកឧត្តមប្រធានរដ្ឋសភានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវជូនសម្តេចប្រធានព្រឹទ្ធសភាព្រមទាំងអញ្ជើញសម្តេចប្រធានព្រឹទ្ធសភានិងលោកជំទាវនិងគណៈប្រតិភូព្រឹទ្ធសភាកម្ពុជាទៅបំពេញទស្សនកិច្ចនៅប្រទេសឡាវនៅពេលសំស្របណាមួយ ឯកឧត្តមនាយករដ្ឋមន្ត្រីបានជម្រាបជូនសម្តេចប្រធានព្រឹទ្ធសភាជ្រាបថានេះជាការបំពេញទស្សនកិច្ចលើកដំបូងបង្អស់បន្ទាប់ពីឯកឧត្តមបានកាន់កាប់តំណែងជានាយករដ្ឋមន្ត្រីតាមរយៈការបំពេញទស្សនកិច្ចនាពេលនេះឯកឧត្តមបានវាតម្លៃខ្ពស់ចំពោះការរីកចម្រើនរបស់ប្រទេសកម្ពុជាឯកឧត្តមបានសម្ដែងនូវការកោតសរសើរនិងការអបអរសាទរចំពោះការដឹកនាំដ៏ត្រឹមត្រូវរបស់ព្រឹទ្ធសភា រដ្ឋសភានិងរាជរដ្ឋាភិបាលកម្ពុជាបើទោះបីជាប្រទេសកម្ពុជាជួបការលំបាកយ៉ាងណាក៏ដោយជាពិសេសការប្រយុទ្ធប្រឆាំងនឹងទប់ស្កាត់នឹងជំងឺ COVID-19 បានអនុវត្តបានយ៉ាងល្អប្រសើរណាស់ឯកឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពូរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលតែងតែជួយឧបត្ថម្ភគ្រប់គ្រងដល់ប្រទេសឡាវនាពេលកន្លងទៅជាពិសេសការជួយឧបត្ថម្ភក្នុងការទប់ស្កាត់ជំងឺ កូវីដ-19ដែលបានផ្តល់ជំនួយជាវ៉ាក់សាំង20ម៉ឺនដុសនិងក្នុងចំនួនជាមួយសម្តេចអគ្គមហាសេនាបតីឌីជហ៊ុនសែនកាលពីម្សិលមិញនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានផ្តល់វ៉ាក់សាំងចំនួន50ម៉ឺនដុសថែមទៀតនិងជំនួយជាថវិការបស់រាជរដ្ឋាភិបាលនិងពីសប្បុរសជនចំនួន13លានដុល្លារអាមេរិក ឯកឧត្តមនាយករដ្ឋមន្ត្រីបានជម្រាបជូនសម្តេចប្រធានព្រឹទ្ធសភាជ្រាបផងដែរអំពីជំនួបរវាងឯកឧត្តមជាមួយនឹងសម្តេចអគ្គមហាសេនាបតីឌីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយបានពិភាក្សាគ្នាប្រកបដោយជោគជ័យនិងបានឯកភាពគ្នានៅចំណុចជាច្រើន ចំពោះបញ្ហាព្រំដែននិងប្រទេសទាំងពីររាជរដ្ឋាភិបាលនៃប្រទេសទាំងពីរនឹងខិតខំឲ្យសម្រេចជាស្ថាពរក្នុងការបោះបង្គោលព្រំដែននៃប្រទេសទាំងពីរដើម្បីធ្វើយ៉ាងណាឲ្យព្រំដែននៃប្រទេសទាំងពីរក្លាយជាព្រំដែនសន្តិសុខសន្តិភាពនិងការអភិវឌ្ឍដើម្បីបង្កលក្ខណៈងាយស្រួលដល់ប្រជាជននៃប្រទេសទាំងពីរក្នុងការទំនាក់ទំនងគ្នាទៅវិញទៅមកនិងទប់ស្កាត់បាតុភិបអវិជ្ជមានខុសច្បាប់តាមព្រំដែន សម្តេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសាសន៍ដ៏ល្អប្រពៃរបស់ឯកឧត្តមបណ្ឌិតនាយករដ្ឋមន្ត្រីដែលថ្លែងសរសើរអំពីការរីកចម្រើនរបស់កម្ពុជាបច្ចុប្បន្នអំពីការគ្រប់គ្រងជំងឺ កូវីដ-19ប្រកបដោយលទ្ធផលល្អប្រសើរនិងថ្លែងនូវការសរសើរអំពីការរីកចម្រើននៃចំណងមិត្តភាពសាមគ្គីភាពនិងសហប្រតិបត្តិការលើគ្រប់វិស័យកម្ពុជាឡាវសម្តេចប្រធានព្រឹទ្ធសភាបានសម្ដែងនូវសេចក្តីសប្បាយរីករាយដែលបានឃើញចំណងមិត្តភាពសាមគ្គីភាពនិងសហប្រតិបត្តិការគ្រប់វិស័យរវាងប្រជាជននិងប្រទេសទាំងពីរមានការរីកចម្រើនជាលំដាប់ឈានដល់កម្រិតកំពូលគឺភាពជាដៃគូជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងសម្តេចប្រធានព្រ
ការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរលើវិស័យសេដ្ឋកិច្ចសង្គមអប់រំវប្បធម៌ទេសចរនិងការបង្កើនកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរមូលដ្ឋាននិងអង្គភាពនៅតាមបណ្ដាប្រំដែនដើម្បីថែរក្សាសន្តិសុខទប់ស្កាត់រាល់សកម្មភាពប្រឆាំងរបស់ពួកអាមត់អំពើភេរវកម្មនិងអំពើឧក្រិដ្ឋកម្មឆ្លងដែនគ្រប់ប្រភេទសម្ដេចប្រធានប្រឹក្សាភិបាលបានវាតម្លៃខ្ពស់ចំពោះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អរវាងស្ថាប
ជាឡាវវៀតណាម CLV ជាដើម
សម្ដេចប្រធានប្រសាភីបានថ្លែងអំណរគុណដល់រដ្ឋសភាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដែលបានគាំទ្រនិងចូលរួមកិច្ចប្រជុំភៀបជាដៃគូសាភីអាស៊ីអឺរ៉ុបលើកទី11ដែលសាភីកម្ពុជាជាប្រធានដឹកនាំកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021កន្លងមកថ្មីៗនេះប្រកបដោយជោគជ័យ ជាមួយនេះសម្ដេចបានស្នើរដ្ឋសភានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបន្តជួយគាំទ្រសហភាពកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាត សម្ដេចប្រធានប្រសិទ្ធភាពបានឯកភាពចម្ពោះឯកឧត្តមនាយករដ្ឋមន្ត្រីឡាវដែលបានលើកឡើងអំពីបញ្ហាព្រំដែនហើយប្រសិទ្ធភាពកម្ពុជាតែងតែគ្រប់គ្រងនិងលើកទឹកចិត្តឲ្យរដ្ឋាភិបាលនៃប្រទេសទាំងពីរខិតខំដោះស្រាយបញ្ហាដែលនៅសេសសល់14%ទៀតនេះដើម្បីកសាងខ្សែព្រំដែននៃប្រទេសទាំងពីរឲ្យក្លាយទៅជាខ្សែព្រំដែនដែលមានសន្តិភាពស្ថិរភាពមិត្តភាពនិងមានការអភិវឌ្ឍដើម្បីទុកជាមរតកដ៏ថ្លៃថ្លាសម្រាប់កូន
ាធិបតេយ្យប្រជាមានិតឡាវដែលត្រូវបានមហាសន្និបាតអង្គការសហប្រជាជាតិវិតម្លៃថាបានឆ្លងផុតពីប្រទេសដែលមានការអភិវឌ្ឍតិចតួចសម្ដេចសូមជូនពរឲ្យសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសម្ដេចបាននៅចក្ខុវិស័យប្រែក្លាយប្រទេសឡាវជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030តាមរយៈគណៈប្រតិភូសម្ដេចប្រធានប្រសិទ្ធភាពបានផ្ដាំផ្ញើការសួរសុខទុក្ខប្រកបដោយសេចក្តីគោរពសេចក្តីរាប់អាននិងសេចក្តីនឹករលឹកជូនចំពោះថ្នាក់ដឹកនាំកម្ពុជានិងថ្នាក់ដឹកនាំជាន់ខ្ពស់ទាំងអស់នៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសម្ដេចប្រធានប្រសិទ្ធភាពបានប្រសិទ្ធពរជូនឯកឧត្តមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូស្នាក់នៅនិងបំពេញទស្សនកិច្ចនៅកម្ពុជាប្រកបដោយសុខភាពល្អបរិបូរណ៍និងជ័យជំនះព្រមទាំងប្រសិទ្ធពរជូនចំណងមិត្តភាពសាមគ្គីភាពនិងសហប្រតិបត្តិការរវាងប្រជាជននិងប្រទេសយើងទាំងពីរស្ថិតស្ថេរចរកាលទរទេសនិកជនជាទីគោរពនិងជាទីមេត្រីសម្ដេចអគ្គមហាពញាចក្រីហេងសំរិនអនុញ្ញាតឲ្យឯកឧត្តមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវចូលជួបពិភាក្សាការងារក្នុងឱកាសបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមផនខាំវិផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានចូលជួបសម្ដែងការគួរសមជាមួយសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នៅវិមានរដ្ឋសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានសម្ដែងក្តីសោមនស្សរីករាយនិងសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះឯកឧត្តមនាយករដ្ឋមន្ត្រីព្រមទាំងគណៈប្រតិភូទាំងអស់ដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាឯកឧត្តមផនខាំវិផាវ៉ាន់បានថ្លែងអំណរគុណចំពោះសម្ដេចប្រធានរដ្ឋសភាដែលបានទទួលជួបសាវនាកាជាមួយគណៈប្រតិភូឯកឧត្តមបានលើកឡើងថានៅពេលអញ្ជើញមកដល់រាជធានីភ្នំពេញបានឃើញថាកម្ពុជាមានការរីកចម្រើនជាខ្លាំងរាជធានីភ្នំពេញបានផ្លាស់ប្ដូរមុខមាត់យ៉ាងស្រស់បំព្រងជាមួយសមិទ្ធផលលេចរូបរាងឡើងយ៉ាងច្រើនដែលបង្ហាញពីជោគជ័យយ៉ាងធំធេងនៅក្នុងការដឹកនាំប្រទេសរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋសភាឯកឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលរដ្ឋសភានិងប្រជាជនកម្ពុជាដែលបានផ្ដល់សម្ភារៈបរិក្ខារពេទ្យមានម៉ាស់វ៉ាក់សាំងដល់ប្រទេសឡាវហើយនៅក្នុងដំណើរទស្សនកិច្ចនាពេលនេះកម្ពុជាបានផ្ដល់ជំនួយថវិកា13លានដុល្លារដែល3លានដុល្លារថវិការបស់រាជរដ្ឋាភិបាលនិង10លានដុល្លារបានពីវិស័យឯកជននិងវ៉ាក់សាំងស៊ីណូវ៉ាក់ចំនួន500,000ដូសរថយន្ត2គ្រឿងថែមទៀតជូនដល់ប្រទេសឡាវក្នុងការប្រយុទ្ធប្រឆាំងនឹងកូវីដ -19 ឯកឧត្តមផនខាំវិផាវ៉ាន់បានអបអរសាទរជាមួយកម្ពុជានៅក្នុងការចូលរួមយ៉ាងសកម្មនិងទទួលបានជោគជ័យជាបន្តបន្ទាប់ក្នុងវេទិកាអន្តរជាតិដូចជារៀបចំកិច្ចប្រជុំភាពជាដៃគូសហភាពអាស៊ីអឺរ៉ុបលើកទី11និងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលទើបបញ្ចប់នៅកាលពីពេលថ្មីៗនេះ
ដែលបានបង្ហាញពីកិត្យានុភាពរបស់កម្ពុជានៅលើឆាកអន្តរជាតិយ៉ាងធំធេងឯកឧត្តមប្រធានគណៈប្រតិភូបានជម្រាបសម្ដេចប្រធានរដ្ឋសភាថានៅក្នុងដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកម្ពុជានាពេលនេះទទួលបានជោគជ័យយ៉ាងធំធេងនៅក្នុងការរឹតបន្តឹងចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងបងប្អូនរវាងប្រទេសទាំងពីរលើគ្រប់វិស័យទាំងការងារសង្គមពាណិជ្ជកម្មពិសេសរដ្ឋាភិបាលទាំងពីរបានសន្យាខិតខំដោះស្រាយបញ្ហានៅសេសសល់លើកិច្ចការព្រំដែនដើម្បីប្រែក្លាយបន្ទាត់ព្រំដែនសន្តិភាពអភិវឌ្ឍនិងបងប្អូនឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានពំនាំការគ្រប់អញ្ជើញរបស់ឯកឧត្តមប្រធានរដ្ឋសភាឡាវជូនសម្ដេចដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសឡាវក្នុងពេលសមស្របណាមួយផងដែរសម្ដេចអគ្គមហាពញាចក្រីហេងសំរិនសម្ដែងការអបអរសាទរចំពោះសមិទ្ធផលដែលការចេញពីចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏រឹងមាំដែលប្រទេសទាំងពីរកម្ពុជាឡាវសម្រេចបាននាពេលកន្លងមកទាំងក្នុងក្របខ័ណ្ឌបករដ្ឋរដ្ឋាភិបាលនិងរដ្ឋសភាសម្ដេចបានគូបញ្ជាក់ថាទស្សនកិច្ចរបស់ឯកឧត្តមនាពេលនេះបង្ហាញពីការចាប់ផ្ដើមឡើងវិញនៃការផ្លាស់ប្ដូរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបន្ទាប់ពីមានភាពធូរស្បើយនៃវិបត្តិជំងឺ COVID-19 ដើម្បីបន្តជំរុញបន្ថែមទៀតនៅទំនាក់ទំនងចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងបរដ្ឋនិងប្រជាជននៃប្រទេសទាំងពីរកម្ពុជាឡាវឲ្យកាន់តែរឹងមាំនិងរីកចម្រើនទ្វេដងថែមទៀតសម្ដេចបានមានប្រសាសន៍លើកឡើងថាចំពោះស្ថាប័ននីតិបញ្ញត្តិប្រទេសទាំងពីរវិញបាននឹងកំពុងបន្តកិច្ចសហប្រតិបត្តិការដ៏ល្អជាមួយគ្នាទោះបីស្ថិតក្នុងដំណាក់កាល COVID-19 ក៏ដោយតាមរយៈការសន្ទនាផ្លាស់ប្ដូរបទពិសោធន៍អំពីការងារនីតិកម្មទាំងកម្រិតថ្នាក់ដឹកនាំគណៈកម្មការជំនាញនិងមន្ត្រីបច្ចេកទេសនៃស្ថាប័នទាំងពីរសម្ដេចបានគូបញ្ជាក់ថារដ្ឋសភាទាំងពីរបានបដិញ្ញាចិត្តក្នុងការបន្តលើកកម្ពស់កិច្ចសហប្រតិបត្តិការជាមួយគ្នានិងគាំទ្រគ្នាទៅវិញទៅមកនៅក្នុងគ្រប់កលៈទេសៈជាពិសេសនៅលើវេទិកាអន្តរសភាក្នុងតំបន់និងក្រៅតំបន់ផងដែរឆ្លើយតបចំពោះការគោរពអញ្ជើញរបស់ឯកឧត្តមប្រធានរដ្ឋឡាវសម្ដេចបានទទួលយកនិងបានសន្យាថានឹងរកពេលវេលាសមស្របណាមួយដើម្បីដឹកនាំគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនាពេលខាងមុខនេះឯកឧត្តមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវអញ្ជើញនិវត្តកម្មមិត្តប្រទេសវិញបន្ទាប់ពីបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាចំនួន2ថ្ងៃរួចមកនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នេះឯកឧត្តមបដិទ្ធផនខាំវិផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងគណៈប្រតិភូជាន់ខ្ពស់ឡាវបានអញ្ជើញធ្វើមាតុភូមិនិវត្តទៅកាន់មាតុប្រទេសវិញប្រកបដោយជោគជ័យផ្លែផ្កាសម្រាប់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាឡាវមានវត្តមានជូនដំណើរនិវត្តឯកឧត្តមបដិទ្ធផនខាំវិផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅព្រឹកនេះដែរថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជារួមមានឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានអមដំណើរដោយឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលនិងជាអគ្គលេខាធិការគណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិរួមនឹងឯកឧត្តមលោកជំទាវដែលជាអិសរជនជាន់ខ្ពស់ជាច្រើនរូបទៀតគូបញ្ជាក់ផងដែរថានៅក្នុងដំណើរទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃមកកាន់ព្រះរាជាណាចក្រកម្ពុជារបស់បណ្ឌិតផនខាំវិផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងគណៈប្រតិភូជាន់ខ្ពស់អមដំណើរបានអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅវិមានឯករាជ្យនិងអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនឹងបានបន្តជួបប្រជុំពិភាក្សាទ្វេភាគីជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលើទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីរួមទាំងការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិនៃជំងឺ COVID-19 បញ្ហាតំបន់និងអន្តរជាតិនានាដែលជាចំណាប់អារម្មណ៍និងក្តីបារម្ភរួម
នៅក្នុងជំនួបនោះឯកឧត្តមផនខំវិផាវ៉ាន់បានអបអរសាទរចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានដឹកនាំប្រទេសកម្ពុជាឆ្ពោះមកការអភិវឌ្ឍរីកចម្រើនឯកឧត្តមបានមានប្រសាសន៍ថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ព្រះរាជាណាចក្រកម្ពុជានាពេលនេះឯកឧត្តមឃើញមានការរីកចម្រើនយ៉ាងខ្លាំងជាពិសេសរាជធានីភ្នំពេញមានការផ្លាច់មុខផ្លាច់មាត់យ៉ាងខ្លាំងផងដែរឯកឧត្តមក៏បានសម្ដែងនៅការអបអរសាទរចំពោះសម្ដេចតេជោដែលបានទទួលជោគជ័យលើគ្រប់វិស័យទាំងកិច្ចប្រជុំអាស៊ីអឺរ៉ុបថ្មីៗនេះនិងការទទួលធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយក្នុងន័យនេះឯកឧត្តមក៏បានសម្ដែងនៅការគាំទ្រនិងសន្យាសហការជាមួយនឹងកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាដឹកនាំកិច្ចប្រជុំអាស៊ានឲ្យទទួលបានភាពជោគជ័យឯកឧត្តមក៏បានលើកឡើងពីអតីតកាលដែលព្រះរាជាណាចក្រកម្ពុជានិងឡាវមានទំនាក់ទំនងជាមិត្តភាពជាបងប្អូនជាវប្បធម៌ប្រពៃណីជាយូរលង់ណាស់មកហើយហើយជាច្រើនឆ្នាំកន្លងមកនេះកម្ពុជានិងឡាវពិតជាមានការប្រែប្រួលមែនប៉ុន្តែទឹកចិត្តប្រជាជននិងប្រជាជននៅតែមានដដែលឯកឧត្តមនាយករដ្ឋមន្ត្រីឡាវក៏បានស្នើសុំសម្ដេចតេជោធ្វើយ៉ាងណាពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការតាមរយៈទី1បន្តការផ្លាស់ប្តូរទស្សនកិច្ចរវាងគ្នាទៅវិញទៅមកដើម្បីធ្វើយ៉ាងណាជំរុញនិងបញ្ចប់ការងារដែលបានព្រមព្រៀងគ្នាកន្លងមកទី2បន្តពិភាក្សាគ្នាធ្វើយ៉ាងណាឲ្យបញ្ចប់កិច្ចព្រមព្រៀងក៏ដូចជាកិច្ចសហប្រតិបត្តិការក្នុងភាពជាដៃគូគ្រប់ជ្រុងជ្រោយទី3ជំរុញបន្តកិច្ចប្រជុំតាមរយៈយន្តការដែលមានស្រាប់ទី4ជំរុញឲ្យគណៈកម្មការចម្រោះព្រំដែនបន្តធ្វើយ៉ាងណាធ្វើការតាមគោលដៅដែលថ្នាក់ដឹកនាំបានសម្រេចទី5ជំរុញកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មលើកស្ទួយពាណិជ្ជកម្មរវាងប្រទេសទាំងពីរទី6ជំរុញកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌វិស័យទេសចរនិងវិស័យដទៃទៀតដែលជាសក្តានុពលសម្រាប់ប្រទេសទាំងពីរទី7ជំរុញវិស័យឯកជនជំរុញការវិនិយោគរវាងប្រទេសទាំងពីរនិងគាំទ្រវិនិយោគិនប្រទេសទាំងពីរទី8ជំរុញកិច្ចសហប្រតិបត្តិការលើវេទិកាតំបន់និងអន្តរជាតិជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះឯកឧត្តមផនខំវិផាវ៉ាន់ដែលបានគាំទ្រកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំក្រោយនិងគាំទ្រកម្ពុជាជាប្រធានកិច្ចប្រជុំអាស៊ីអឺរ៉ុបកន្លងនេះដែលធ្វើឲ្យកម្ពុជាបានទទួលជោគជ័យនៃកិច្ចប្រជុំអាស៊ីអឺរ៉ុបសម្ដេចតេជោក៏បានគាំទ្រចំណុចទាំង8ដែលឯកឧត្តមនាយករដ្ឋមន្ត្រីឡាវបានលើកឡើងតាក់ទងទៅនឹងវិស័យទេសចរសម្ដេចតេជោក៏បានស្នើសុំឲ្យឯកឧត្តមវិផាវ៉ាន់ពិចារណាឲ្យប្រជាជនទាំងពីរអាចធ្វើដំណើរទៅមកពីព្រោះវិស័យនេះជាវិស័យដែលបំពេញឲ្យគ្នាទៅវិញទៅមកដោយឡែកតកតងនឹងវិស័យវិនិយោគសម្ដេចតេជោបានគ្រប់គ្រងលើវិស័យនេះហើយជំរុញឲ្យធ្វើយ៉ាងណាឲ្យមានការវិនិយោគរវាងប្រទេសទាំងពីរគ្រប់គ្រងវិនិយោគនៃប្រទេសទាំងពីរព្រោះថាការវិនិយោគនេះជាមូលដ្ឋានសម្រាប់ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចជាដើមសម្ដេចតេជោហ៊ុនសែនក៏បានប្រកាសផ្ដល់ជំនួយចំនួន $13 លានដល់ប្រទេសឡាវដោយក្នុងនោះ $3 លានជាថវិការបស់រាជរដ្ឋាភិបាលកម្ពុជានិង $10 លានទៀតគឺជាថវិការបស់ក្រុមហ៊ុនឯកជនជាមួយគ្នានេះកម្ពុជាក៏បានសម្រេចប្រកាសផ្ដល់ជំនួយវ៉ាក់សាំងស៊ីណូវ៉ាក់ចំនួន $500,000និងរថយន្ត2គ្រឿងថែមទៀតជូនប្រទេសឡាវដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ផងដែរនៅថ្ងៃបន្ទាប់ឯកឧត្តមផនខំវិផាវ៉ាន់បានបន្តចូលជួបសម្ដែងការគួរសមចំពោះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានិងសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងបន្តចូលក្រាបថ្វាយបង្គំគាល់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅព្រះបរមរាជវាំងមុននឹងអញ្ជើញធ្វើមាតុភូមិនិវត្តន៍ទៅកាន់មាតុប្រទេសផងដែរបន្ទាប់មកឯកឧត្តមបណ្ឌិតផនខំវិផាវ៉ាន់បានអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅវិមានឯករាជ្យនិងនៅមណ្ឌបព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដំណើរទស្សនកិច្ចផ្លូវការរបស់ឯកឧត្តមនាយករដ្ឋមន្ត្រីផនខំវិផាវ៉ាន់នៅកម្ពុជាក្នុងអំឡុងពេលដែលកម្ពុជាកំពុងបើកប្រទេសឡើងវិញនិងរួមចំណែកក្នុងការបន្តពង្រឹងបន្ថែមទៀតនៅចំណងមិត្តភាពជាប្រពៃណីដ៏យូរអង្វែងសាមគ្គីភាពជាភិតរភាពភាពជាអ្នកចិត្តខាងល្អដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេសទាំងពីរក៏ដូចជាជំរុញកិច្ចសហប្រតិបត្តិការនៅក្នុងក្របខ័ណ្ឌអាស៊ានដើម្បីសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់និងពិភពលោកទស្សនវិជ្ជាជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះឧបនាយករដ្ឋមន្ត្រីឯកឧត្តមអូនពាន់មនីរតបានទទួលជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបប្រចាំកម្ពុជា
នៅទីស្តីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាយុដំអគ្គបដិទ្ធសភាចាអូនពាន់មនីរតអបានយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការដឹកនាំការងារកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបានទទួលជួបពិភាក្សាការងារជាមួយលោកជំទាវខាមែនម៉ូរ៉េណូឯកអគ្គរដ្ឋទូតនៃសហភាពអឺរ៉ុបប្រចាំកម្ពុជាជាមួយនឹងកិច្ចស្វាគមន៍យ៉ាងកក់ក្តៅនិងថ្លែងអំណរគុណចំពោះសហភាពអឺរ៉ុបដែលបានជួយគាំទ្រដល់កម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈចាប់តាំងពីឆ្នាំ2005រហូតមកដល់បច្ចុប្បន្នក៏ដូចជាការគាំទ្រចំពោះកម្មវិធីកែតម្រង់ផ្សេងៗទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមអគ្គបដិទ្ធសភាចារឧបនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនថាដើម្បីត្រៀមខ្លួនដោះស្រាយហានិភ័យចម្បងចម្បងជាយថាហេតុរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំនិងកំពុងជំរុញដាក់ឲ្យអនុវត្តនាពេលឆាប់ៗខាងមុខនេះនៅក្របខ័ណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្ដារនិងជំរុញកំណែសេដ្ឋកិច្ចកម្ពុជាក្នុងការរស់នៅជាមួយ COVID-19 តាមគន្លងប្រកក្រដីភាពថ្មីសម្រាប់ឆ្នាំ2021-2023ដែលឈរលើសសរស្តម្ភ3ហៅថា 3OS គឺសសរស្តម្ភទី1ការស្ដារ Recovery សម្រាប់ស្ដារឡើងវិញនៅវិស័យដែលទទួលរងឥទ្ធិពលអវិជ្ជមានខ្លាំងរបស់ជំងឺ COVID-19 សសរស្តម្ភទី2ការកែតម្រង់ Reforms ដែលតម្រង់គ្រប់ផ្នែកគ្រប់វិស័យសម្រាប់តាក់ទាញការវិនិយោគនិងសសរស្តម្ភទី3ការកសាងភាពធន់ Resiliency ដើម្បីធានាបាននូវចីរភាពសេដ្ឋកិច្ចនិងភាពប្រកួតប្រជែងជាដើមលោកជំទាវឯកអគ្គរដ្ឋទូតបានបញ្ជាក់ថាសម្រាប់ជំហានបន្ទាប់សហភាពអឺរ៉ុបនឹងបន្តការគាំទ្រដល់កម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដោយលោកជំទាវឯកអគ្គរដ្ឋទូតបានជម្រាបបន្ថែមថាក្របខ័ណ្ឌលទ្ធផលនៃកិច្ចព្រមព្រៀងហិរញ្ញប្បទានឥតសំណងថ្មីរវាងរាជរដ្ឋាភិបាលកម្ពុជានិងសហភាពអឺរ៉ុបនឹងផ្ដោតលើសមាសធាតុគន្លឹះនៃការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរួមមានការពង្រឹងការគៀងគរចំណូលក្នុងស្រុកប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានសម្រាប់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈថវិកាផ្សារភ្ជាប់ទៅនឹងគោលនយោបាយការគ្រប់គ្រងវិនិយោគសាធារណៈផ្សារភ្ជាប់ជាមួយការប្រែប្រួលអាកាសធាតុនិងការពង្រឹងប្រសិទ្ធភាពលទ្ធកម្មសាធារណៈជាថ្មីម្ដងទៀតឯកឧត្តមអគ្គបដិសភាចារឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសហភាពអឺរ៉ុបដែលបានទទួលស្គាល់នូវកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាកន្លងមកពិសេសគាំទ្រទាំងជាជំនួយហិរញ្ញប្បទានអសំណងនិងជំនួយបច្ចេកទេសដល់ការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលបានគូបញ្ជាក់ថាការដ្ឋានកែតម្រង់អតិភិបដែលបានស្នើឡើងដោយប្រតិភូសហភាពអឺរ៉ុបស្របតាមអតិភិបនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដំណាក់កាលទី3+2និងយុទ្ធសាស្ត្រស្នូលនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកម្ពុជាជាមួយគ្នានេះដើម្បីឲ្យការរៀបចំក្របខ័ណ្ឌលទ្ធផលសម្រាប់កិច្ចព្រមព្រៀងហិរញ្ញប្បទានឥតសំណងថ្មីនេះបានឆាប់រហ័សឯកឧត្តមអគ្គបដិសភាចារបានណែនាំដល់ក្រុមការងារបច្ចេកទេសទាំងពីរភាគីខាងរាជរដ្ឋាភិបាលកម្ពុជានិងសហភាពអឺរ៉ុបចាប់ផ្ដើមធ្វើការរួមគ្នាឲ្យបានឆាប់ទទួលសេនិកជនជាទីគោរពរដ្ឋមន្ត្រីក្រសួងព័ត៌មានអញ្ជើញបិទសិក្ខាសាលាស្ដីពីការិយាល័យព័ត៌មានឆ្លៀសវៃនិងអភិបាលកិច្ចល្អក្នុងវិស័យព័ត៌មានបន្ទាប់ពីបានដំណើរការអស់រយៈពេល2ថ្ងៃរួចមកអង្គសិក្ខាសាលាស្ដីពីការិយាល័យព័ត៌មានឆ្លាតវៃនិងអភិបាលកិច្ចល្អនៅក្នុងវិស័យព័ត៌មានរៀបចំឡើងដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលជូនដល់មន្ត្រីជំនាញមកពីខេត្តចំនួន4ត្បូងឃ្មុំកំពង់ចាមព្រៃវែងនិងស្វាយរៀងបានប្រារព្ធពិធីបិទនៅរសៀលថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នាសាប្រជុំសាលាខេត្តត្បូងឃ្មុំក្រៅវត្តមានអញ្ជើញជាអធិបតីភាពឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនៅក្នុងដំណើរការនៃអង្គសិក្ខាសាលានេះមានការធ្វើបទឧទ្ទិសនាមពីឯកឧត្តមផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលស្ដីពីការិយាល័យព័ត៌មានឆ្លៀសវៃ
និងអភិបាលកិច្ចល្អក្នុងវិស័យព័ត៌មាននៅថ្នាក់មូលដ្ឋានជាមួយនេះអាយដមចិនម៉ាលីនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុតិធធម៌បានធ្វើបទឧទ្ទិសនាមស្ដីពីកិច្ចការអ្នកនាំពាក្យប្រកបដោយប្រសិទ្ធភាពអាយដមមាសសុភ័ណ្ឌអនុរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងព័ត៌មានបានធ្វើបទឧទ្ទិសនាមស្ដីពីដំណើរការសេចក្តីព្រាងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានតាមរបាយការណ៍បូកសរុបដែលលើកឡើងដោយអាយដមផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលសម្រាប់ពេល2ថ្ងៃនៃសិក្ខាសាលានេះមានសិក្ខាកាមចូលរួមចំនួន180នាក់ដែលជាមន្ត្រីមកពីបណ្ដាមន្ទីរជំនាញជុំវិញខេត្តចំនួន4មកទទួលយកនៅការចែករំលែកទស្សនៈទានយន្តការយុទ្ធសាស្ត្រនិងបទពិសោធន៍ជាមូលដ្ឋានគ្រឹះនៃវិស័យព័ត៌មានរបស់រដ្ឋក្នុងទិសដៅកសាងឲ្យបាននូវអភិបាលកិច្ចល្អលើវិស័យព័ត៌មានថ្នាក់ក្រោមជាតិនិងដើម្បីជំរុញប្រសិទ្ធភាពនៃការផ្សព្វផ្សាយបំផុសព័ត៌មានឲ្យចូលគៀកប្រជាពលរដ្ឋដើម្បីផលប្រយោជន៍ផ្ទាល់នៅតាមមូលដ្ឋានអាយយូដមផៃស៊ីផានបានបញ្ជាក់ថាអភិបាលកិច្ចល្អក្នុងវិស័យព័ត៌មានគឺកិច្ចពង្រឹងវេទិកាសន្តិនិកឆ្លើយឆ្លងរវាងមន្ត្រីព័ត៌មាននិងមន្ទីរវិស័យជំនាញជំវិញរដ្ឋបាលខេត្តដើម្បីផ្ដល់ការយល់ដឹងដល់សាធារណជនឈានទៅការបង្កើតបាននូវដំណោះស្រាយគណនេយ្យភាពនិងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយប្រសិទ្ធភាពនិងសក្តិសិទ្ធិភាពសកម្មភាពនេះគឺជាការចូលរួមអនុវត្តជាក់ស្ដែងនៅស្មារតីនិងខ្លឹមសារនៃការប្រកាសអន្តរក្រសួងរវាងក្រសួងហាផ្ទៃនិងក្រសួងព័ត៌មានស្ដីពីទូនីតិភារកិច្ចរបស់មន្ត្រីទទួលបន្ទុកព័ត៌មានរដ្ឋបាលរាជធានីខេត្តចុះថ្ងៃទី26ខែកក្កដាឆ្នាំ2012នេះជាកញ្ចក់ឆ្លុះបញ្ចាំងនៅការរួមចំណែកអនុវត្តនយោបាយកែទម្រង់មុតស្រួចក្នុងវិស័យព័ត៌មាននៅថ្នាក់មូលដ្ឋានតាមស្មារតីនៃគោលនយោបាយវិមជ្ឈការនិងវិសហមជ្ឈការដែលជាការទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំទាំងមូលដ្ឋានផ្ទាល់ក្នុងការសន្ទនាឆ្លើយឆ្លងនិងផ្សព្វផ្សាយបំផុសស្មារតីនយោបាយនិងប្រសិទ្ធភាពនៃការដឹកនាំរដ្ឋបាលមូលដ្ឋានដោយការបង្ហាញចេញនៅដំណោះស្រាយនៃបញ្ហាប្រឈមនានានៅតាមមូលដ្ឋានទាំងដោយផ្ទាល់តាមវេទិកាសាធារណៈឬវេទិកាសន្ទនាមតិដោយប្រយោលតាមរលកអាកាសដែលមានមន្ត្រីជំនាញចូលរួមសកម្មយ៉ាងជិតស្និទ្ធក្នុងកិច្ចក្តោបក្តាប់និងគ្រប់គ្រងមតិសាធារណៈឆ្ពោះទៅរកប្រសិទ្ធភាពឯកភាពនិងសាមគ្គីភាពរវាងរាជនិងរដ្ឋដែលចាប់ផ្ដើមពីមូលដ្ឋានថ្នាក់ជាតិមានប្រសាសន៍បិទអង្គសិក្ខាសាលាឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរតបានគូបញ្ជាក់ពីសារៈសំខាន់នៃការិយាល័យអ្នកនាំពាក្យនិងការិយាល័យព័ត៌មានទុកដើម្បីជាការឆ្លើយតបឲ្យថ្នាក់ដឹកនាំជាអភិបាលខេត្តរាជធានីមេបញ្ជាការស្នងការព្រោះថ្នាក់ដឹកនាំមានការងារជាច្រើនដែលត្រូវធ្វើតែអាចនិយាយតែរឿងណាដែលសំខាន់និងចាំបាច់បន្តម្ដងម្កាលតែប៉ុណ្ណោះដូច្នេះអ្វីដែលជាប្រសិទ្ធភាពសម្រាប់ការិយាល័យព័ត៌មាននិងអ្នកនាំពាក្យគឺពាក់ព័ន្ធទៅនឹងវិជ្ជាបុគ្គលដែលត្រូវទំនាក់ទំនងជាមួយគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់ដោយក្នុងនោះគឺជ្រើសរើសយកអភិបាលរងខេត្តរាជធានីម្នាក់ដែលអាចជួបជាប្រចាំជាមួយអភិបាលខេត្តរាជធានីនិងយកមន្ត្រីសាលាខេត្តម្នាក់ទៀតព្រោះរាល់ឯកសារទាំងអស់ត្រូវចូលតាមច្រកចេញចូលតែមួយទន្ទឹមនេះក៏ត្រូវមានមន្ត្រីនៃមន្ទីរព័ត៌មានម្នាក់ទៀតចូលរួមក្នុងកិច្ចការងារការិយាល័យព័ត៌មាននិងអ្នកនាំពាក្យព្រោះអាចក្តាប់បាននៅចំនួនអ្នកសារព័ត៌មានក្នុងខេត្តក្រុងរបស់ខ្លួនដឹងពីការងារធ្វើជាសេចក្តីថ្លែងការណ៍ហើយបញ្ជូនទៅផ្សាយនៅប្រព័ន្ធផ្សព្វផ្សាយណាស់ខ្លះបានទាន់ពេលវេលាដូច្នេះមន្ត្រីព័ត៌មានត្រូវយល់ឲ្យច្បាស់ពីពាក្យស្លោករបស់ក្រសួងព័ត៌មានគឺផ្លែកលឿនទុកចិត្តបានទីណាពេលណាក៏បានមន្ត្រីព័ត៌មានត្រូវតែនិយាយតែពាក្យពិតកុំកុហកឲ្យសោះបើមិនដូច្នេះទេនឹងបាត់ជំនឿទុកចិត្តជាក់ជាមិនខានឯកឧត្តមរដ្ឋមន្ត្រីលើកឡើងថានៅក្នុងសម័យនេះដើម្បីគ្រប់គ្រងអំណាចបានត្រូវបែងចែកព័ត៌មានឲ្យបានរហ័សហើយត្រូវក្តាប់ព័ត៌មានឲ្យបានគ្រប់ទាំងអស់ឆ្លៀតក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋមន្ត្រីបានជំរុញដល់មន្ត្រីគ្រប់ផ្នែកត្រូវពង្រឹងសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អមានកិច្ចសហការជាមួយមន្ត្រីជំនាញខេត្តទើបធ្វើឲ្យរាល់កិច្ចការងារប្រព្រឹត្តទៅដោយរលូននិងទទួលបានប្រសិទ្ធភាពនិងលទ្ធផលល្អគួររំលឹកឡើងវិញកាលពីឱកាសបើកអង្គសិក្ខាសាលាឯកឧត្តមបណ្ឌិតជាម្ចាស់សភ័នអភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាទូនីតិនិងការទទួលខុសត្រូវរបស់អ្នកនាំពាក្យ
និងមន្ត្រីព័ត៌មានគឺជាមុខងារចាំបាច់និងត្រូវពង្រឹងពង្រីកសមត្ថភាពឲ្យទាន់សភាពការវិវត្តរីកចម្រើននៃបច្ចេកវិទ្យារួមនឹងអភិបាលកិច្ចលំហូរព័ត៌មានឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ដើម្បីរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការដឹកនាំការអភិវឌ្ឍនិងការកសាងសង្គមជាតិមាតុភូមិរសារបាននៅសុខសន្តិភាពនិងការរីកចម្រើនថែមទៀតទស្សនវិជ្ជាជាទីគោរពរដ្ឋមន្ត្រីក្រសួងកសិកម្មបានទទួលជួបនាយិកាធនាគារពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកភាគខាងកើតរួមទាំងប្រចាំនៅកម្ពុជាឡាវនិងមីយ៉ាន់ម៉ានៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមរដ្ឋមន្ត្រីវេងសាខុនបានទទួលជួបលោកស្រីម៉ារីមជេសឺម៉ែននាយិកាធនាគារពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកភាគខាងកើតរួមទាំងប្រចាំនៅកម្ពុជាឡាវនិងមីយ៉ាន់ម៉ាផងដែរនិងសហការីដើម្បីពិភាក្សានិងវិដំឡៃជារួមលើវឌ្ឍនភាពនៃការអនុវត្តគម្រោងនានាក្នុងវិស័យកសិកម្មដែលគាំទ្រដោយធនាគារពិភពលោក World Bank នៅក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះ World Bank និងសហការីទាំងអស់នៅកម្ពុជាដែលបានយកចិត្តទុកដាក់នឹងជួយអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាតាមរយៈគម្រោងមួយការបែងចែកដីដើម្បីសង្គមកិច្ចនិងការអភិវឌ្ឍសេដ្ឋកិច្ចជំហានទី1ទី2និងទី3និងគម្រោងពិពិធកម្មកសិកម្មកម្ពុជាឯយុដមបានបន្តថារាល់គម្រោងឬកម្មវិធីជំនួយឧបត្ថម្ភរបស់ World Bank បាននឹងកំពុងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យកសិកម្មកម្ពុជាឲ្យមានការរីកចម្រើនធានាបាននូវសន្តិសុខស្បៀងបង្កើនប្រាក់ចំណូលកែប្រែកម្រិតជីវភាពនិងបង្កើនបរិមាណផលិតប្រកបដោយនិរន្តរភាពតាមរយៈការអនុវត្តបច្ចេកវិទ្យាសមស្របទំនើបធននិងការប្រែប្រួលអាកាសធាតុសុវត្ថិភាពសង្គមនិងបរិស្ថានបរិយាបន្ននិងនវានុវត្តន៍ដែលសម្ដៅឈានទៅសម្រេចឲ្យបាននៅចក្ខុវិស័យរបស់រាជរដ្ឋាភិបាលដែលចង់ប្រែក្លាយកម្ពុជាទៅជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050និងជាពិសេសឈានជាជំហានឆ្ពោះទៅប្រទេសនាំចេញកសិផលទៅកាន់ទីផ្សារអន្តរជាតិអាយុដំរដ្ឋមន្ត្រីបញ្ជាក់ថាសម្រាប់ចក្ខុវិស័យនេះបានទាមទារការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធរួមទាំងវិស័យឯកជនដើម្បីជួយបំពេញតួនាទីលើការងារផ្សព្វផ្សាយបច្ចេកទេសធាតចូលកសិកម្មពូជពង្រឹងខ្សែច្រវាក់តម្លៃបន្ថែមខ្សែច្រវាក់ផលិតកម្មទីផ្សារនិងបណ្ដុំផលិតផ្គត់ផ្គង់ចែកចាយករណីនេះអាយុដំរដ្ឋមន្ត្រីបានស្នើឲ្យ World Bank ពិនិត្យពិចារណាលើកម្មវត្ថុនៃកម្មវិធីដែលបាននឹងកំពុងអនុវត្តនិងកម្មវិធីផ្សេងៗដែលគ្រោងនឹងជួយដល់កម្ពុជានាពេលអនាគតធ្វើយ៉ាងណាឲ្យស្របទៅនឹងបរិបទនាពេលបច្ចុប្បន្នគឺការរស់នៅជាមួយ COVID-19 តាមគន្លងប្រក្រតីភាពថ្មីការប្រកួតប្រជែងទីផ្សារក្នុងស្រុកនិងនាំចេញបរិយាបន្នធន់នឹងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពដែលនឹងនាំមកនៅការបង្កើនប្រាក់ចំណូលវិបលភាពនិងសុខុមាលភាពយូរអង្វែងសម្រាប់ប្រជាជនកម្ពុជានិងសេដ្ឋកិច្ចជាតិឆ្លៀតយកឱកាសនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើឲ្យ World Bank ពិចារណាផងដែរលើអនុវិស័យផលិតកម្មសត្វការកែច្នៃសត្វសត្វគិរដ្ឋានវារីវប្បកម្មប្រពលវប្បកម្មកសិកម្មដើម្បីលើកកម្ពស់ប្រាក់ចំណូលសម្រាប់កសិករងាយរងគ្រោះដែលរស់នៅក្នុងតំបន់ដីសម្បត្តិសង្គមគិច្ចនឹងដែលឡែកគឺធ្វើឲ្យប្រសើរឡើងនូវគុណភាពនិងសុវត្ថិភាពសាច់ផលិតផលសាច់ធានាបាននូវសុខភាពដល់អ្នកបរិភោគកិច្ចការនេះអាយុដំរដ្ឋមន្ត្រីស្វាគមន៍រាល់ជំនួយឧបត្ថម្ភពី World Bank និងការចូលរួមពីវិស័យឯកជននិងដៃគូអភិវឌ្ឍន៍នានាលោកស្រីម៉ារីមជេសឺមែនបានសម្ដែងនូវអំណរគុណជូនចំពោះអាយុដំរដ្ឋមន្ត្រីនិងសហការីដែលបានផ្ដល់កិច្ចសហការយ៉ាងល្អលើការអនុវត្តគម្រោងសម្រាប់ទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់មិនតែប៉ុណ្ណោះលោកស្រីក៏បានវាតម្លៃខ្ពស់លើវឌ្ឍនភាពនៃការអនុវត្តកម្មវិធីផ្សេងៗសម្ដៅដល់ការកែប្រែកម្រិតជីវភាពកំណើនប្រាក់ចំណូលនិងជំរុញកំណើនកសិកម្មប្រកបដោយភាពប្រកួតប្រជែងនិងបរិយាបន្នដែលផ្ដល់នូវផលិតផលមានគុណភាពសុវត្ថិភាពនិងអាហារូបត្ថម្ភដោយត្រូវគិតគូរខ្ពស់ដល់ការគ្រប់គ្រងដីធ្លីទឹកធនធានប្រៃឈើនិងជលផលប្រកបដោយនិរន្តរភាព
ចំពោះសំណើនិងមតិកែលម្អឬធៀបចូលរួមសំខាន់សំខាន់របស់ឯកឧត្តមរដ្ឋមន្ត្រីក្នុងក្រមការងារលោកស្រីនឹងយកទៅពិនិត្យពិចារណាជាមួយក្រមការងារធ្វើយ៉ាងណាកែលម្អឲ្យសមស្របឆ្លើយតបបានតម្រូវការជាក់ស្ដែងនៅក្នុងវិស័យជាពិសេសឲ្យស្របទៅនឹងស្ថានភាពជាក់ស្ដែងនៃវិបត្តិជំងឺ COVID-19 កិច្ចប្រជុំត្រូវបានបញ្ចប់នឹងទទួលបានលទ្ធផលជាផ្លែផ្កាសហប្រតិបត្តិការនឹងមានឆន្ទៈរួមមួយគឺលើកកម្ពស់គុណភាពជីវភាពប្រជាពលរដ្ឋនិងនិរន្តរភាពសេដ្ឋកិច្ចតាមរយៈវិស័យកសិកម្មទាំងពេលបច្ចុប្បន្ននិងអនាគតសូមអនុញ្ញាតជម្រាបជូនថា1គម្រោង Less 2មានរយៈពេល5ឆ្នាំ2016-2021ថវិកាចំនួន1,802,776 ដុល្លារប្រជាពលរដ្ឋក្រីក្រចំនួន5,091គ្រួសារនឹងទទួលបានដីសម្រាប់រស់នៅនិងប្រកបរបរកសិកម្មមានដូចជាការដាំដុះដំណាំនិងការចិញ្ចឹមសត្វដោយក្នុងខេត្តកោដៅមានខេត្តកំពង់ឆ្នាំងកំពង់ស្ពឺកំពង់ធំក្រចេះនិងត្បូងឃ្មុំលើផ្ទៃដីសរុប 17,000 ហិកតា 2. គម្រោង Lesri រយៈពេល 2020-2026 ថវិកាចំនួន107លានដុល្លារដោយ93លានដុល្លារកម្ចីពី World Bank និង14លានថវិកាបដិភាគពីរាជរដ្ឋាភិបាលកម្ពុជាក្នុងនោះខេត្តកោដៅមានខេត្តក្រចេះត្បូងឃ្មុំកំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺមណ្ឌលគិរីរតនគិរីព្រះវិហារនៅខេត្តស្ទឹងត្រែងដែលផ្ដោតការវិនិយោគលើប្រព័ន្ធធារាសាស្ត្រខ្នាតតូចផ្ដល់សេវាគាំទ្របច្ចេកទេសសម្រាប់ការប្រកបរបរចិញ្ចឹមជីវិតផ្អែកលើកសិកម្មជាមូលដ្ឋានដល់កសិករទទួលផលសរុប 15,000 គ្រួសារទី3គម្រោងពិពិធកម្មកសិកម្មថវិកាចំនួន 101.67 លានដុល្លារ World Bank ចំនួន 91.67 លានដុល្លារនឹងរីរដ្ឋាភិបាល10លានដុល្លាររយៈពេលឆ្នាំ2019-2024ក្នុងនោះខេត្តកោដៅមានកំពង់ឆ្នាំងបាត់ដំបងសៀមរាបព្រះវិហារស្ទឹងត្រែងរតនគិរីមណ្ឌលគិរីក្រចេះត្បូងឃ្មុំកំពង់ចាមកណ្ដាលខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញកិច្ចប្រជុំស្ដីពីការរៀបចំបង្កើតក្រុមការងារដឹកនាំសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភខេត្តតាកែវហៅកាត់ថាកដសសអខេត្តតាកែវចក្ខុវិស័យ4របស់រាជរដ្ឋាភិបាលគឺមនុស្សទឹកផ្លូវភ្លើងដូចនេះអាទិភាពដំបូងគឺធនធានមនុស្សដែលមានចំណេះដឹងនិងមានសុខភាពមាំមួនផ្ដើមចេញពីការទទួលទាននៅអាហារូបត្ថម្ភល្អតាំងពីទីរួមក្នុងផ្ទៃនេះជាការលើកឡើងរបស់ឯកឧត្តមសំសារ៉ាត់អនុប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលតំណាងឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលថ្លែងក្នុងកិច្ចប្រជុំស្ដីពីការរៀបចំបង្កើតក្រុមការងារដឹកនាំសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភខេត្តតាកែវដែលត្រូវបានរៀបចំធ្វើនៅសាលាខេត្តតាកែវនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ឯកឧត្តមវិជ្ជបណ្ឌិតសយអង្គទីប្រឹក្សានឹងជាប្រធាននាយកដ្ឋានសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនិងសុខាភិបាលបានឲ្យដឹងថាកិច្ចប្រជុំថ្ងៃនេះមានគោលបំណងទី1ផ្សព្វផ្សាយយុទ្ធសាស្ត្រជាតិស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភលើកទី2ឆ្នាំ2019ឆ្នាំ2023និងសេចក្តីជូនដំណឹងរបស់រាជរដ្ឋាភិបាលលេខ934សចណចុះថ្ងៃទី20ខែតុលាឆ្នាំ2020និងទី2ពិភាក្សាលើសេចក្តីព្រាងសេចក្តីសម្រេចស្ដីពីការបង្កើតក្រុមការងារដឹកនាំសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភលោកស្រីគៀសុភូអភិបាលរងខេត្តតាកែវបានមានប្រសាសន៍ថាខេត្តតាកែវមានស្រុកក្រុងចំនួន10មានប្រជាពលរដ្ឋសរុបជាង1លាននាក់ផលិតកម្មកសិកម្មក្នុងខេត្តតាកែវលើសពីការផ្គត់ផ្គង់ក្នុងស្រុកនិងបាននាំចេញទៀតផងដោយឡែកចំពោះស្ថានភាពអាហារូបត្ថម្ភក្នុងខេត្តនៅជួបបញ្ហាខ្លះៗដែលតម្រូវឲ្យគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអាជ្ញាធរមូលដ្ឋានដៃគូអភិវឌ្ឍវិស័យឯកជននិងប្រជាពលរដ្ឋធ្វើការរួមគ្នាដើម្បីលុបបំបាត់បញ្ហាកង្វះអាហារូបត្ថម្ភគ្រប់ទម្រង់ក្នុងខេត្តតាកែវយើងនេះក្នុងឱកាសនោះឯកឧត្តមសំសារ៉ាត់បានមានប្រសាសន៍ថាសម្តេចតេជោនាយករដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍ចំនួន6ចំណុចក្នុងនោះអនុសាសន៍ទី5លើកឡើងថាគ្រប់រដ្ឋបាលរាជធានីខេត្ត
រូវរៀបចំបង្កើតក្រុមការងារដឹកនាំសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភរាជធានីខេត្តនិងរៀបចំទិវាអាហារូបត្ថម្ភថ្នាក់ក្រោមជាតិដែលមានការចូលរួមពីដៃគូអភិវឌ្ឍន៍សង្គមស៊ីវិលនិងវិស័យឯកជនស្របតាមប្រតិបត្តិដែលរាជរដ្ឋាភិបាលបានកំណត់ជារៀងរាល់ឆ្នាំនិងអនុសាសន៍ទី6គ្រប់រាជធានីខេត្តត្រូវរៀបចំបញ្ជ្រាបការងារសន្តិសុខស្បៀងនិងអាហារូបត្ថម្ភទៅក្នុងផែនការអភិវឌ្ឍន៍និងកម្មវិធីវិនិយោគ3ឆ្នាំក្រុមកលឃុំសង្កាត់ដើម្បីលើកកម្ពស់វិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនៅថ្នាក់ក្រោមជាតិដូច្នេះហើយទៅថ្ងៃនេះក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលសហការជាមួយគណៈអភិបាលខេត្តតាកែវដែលមានការគាំទ្រថវិកាពីដៃគូអភិវឌ្ឍន៍នានាបានបង្កើតក្រុមការងារដឹកនាំសម្រាប់សម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភខេត្តតាកែវឯកឧត្តមបន្តថាទោះបីប្រទេសកម្ពុជាសម្រេចបាននូវសមិទ្ធកម្មសេដ្ឋកិច្ចដ៏ខ្លាំងក្លានិងមានវិសាលភាពកាន់តែទូលំទូលាយក៏ប៉ុន្តែវិសមភាពក៏នៅតែបន្តមាននិងពុំទាន់បានទទួលរបបអាហារសុខភាពគ្រប់គ្រាន់ហើយកុមារក្រោមអាយុ5ឆ្នាំមានអត្រាកង្វះអាហារូបត្ថម្ភខ្ពស់នៅឡើយដូចជាបញ្ហាគ្រឹះក្រិនទម្ងន់មិនគ្រប់និងស្គមស្គមជាដើមឯកឧត្តមបញ្ជាក់ថាអាហារូបត្ថម្ភមានភាពល្អប្រសើរគឺអាស្រ័យលើរបបអាហារចម្រុះនិងមានគុណភាពមានដូចជាគ្រាប់ធញ្ញជាតិបន្លែផ្លែឈើត្រីសាច់សុទ្ធរួមនឹងអនាម័យនិងការផ្គត់ផ្គង់ទឹកស្អាតដើម្បីដោះស្រាយបញ្ហាទាំងនេះរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្ដេចនាយកហ៊ុនសែនបានបដិញ្ញាសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030ពិសេសគោលដៅទី2គឺបញ្ចប់ភាពស្រេកឃ្លានសម្រេចបានសន្តិសុខស្បៀងធ្វើឲ្យប្រសើរឡើងស្ថានភាពអាហារូបត្ថម្ភនិងលើកកម្ពស់កសិកម្មប្រកបដោយចីរភាពក្នុងន័យនេះក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលនិងជាប្រធានក្រុមការងារបច្ចេកទេសលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភមានភារកិច្ចជាច្រើនដែលត្រូវអនុវត្តដើម្បីធានាថាយុទ្ធសាស្ត្រជាតិស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភលើកទី2ឆ្នាំ2019ឆ្នាំ2023ត្រូវបានផ្សព្វផ្សាយទូលំទូលាយទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងនាមឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីឯកឧត្តមសំសារ៉ាតក៏បានអំពាវនាវដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ពិសេសដៃគូអភិវឌ្ឍន៍សូមបន្តកិច្ចសហការជាមួយក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលក៏ដូចជាក្រុមការងារដឹកនាំសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភខេត្តនានាដើម្បីយើងអាចបញ្ចប់ភាពស្រេកឃ្លានធ្វើឲ្យប្រសើរឡើងនៅស្ថានភាពអាហារូបត្ថម្ភនិងលើកកម្ពស់កសិកម្មប្រកបដោយចីរភាពនៅកម្ពុជាទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិសំខាន់ៗដែលលោកអ្នកនាងទៅបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះយើងខ្ញុំទាំងពីរអ្នកព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា